Festimer ម៉ាស៊ីនឆ្ពង់មុខប្រើចំហាយទឹកពេលដែលអ្នកធ្វើដំណើរចេញទៅក្រៅស្បែកមុខតែងតែទទួលរងនូវផលប៉ះពាល់ពីកម្ដៅថ្ងៃផ្សែងនិងធូលីផ្សេងៗដែលបណ្ដាលឲ្យស្បែកមុខស្ងួតស្រអាប់ជាំនិងឡើងមុនជាដាំឡាក់ថ្ងៃនេះខ្ញុំសូមណែនាំម៉ាស៊ីនឆ្ពង់មុខ Festimer ដែលជាផលិតផលនាំចូលពីកូរ៉េចំហាយទឹកជួយសម្អាតរន្ធញើសបញ្ចេញជាតិពុលពីក្នុងស្បែកទប់ស្កាត់មិនឲ្យកើតមុនដល់សំណាបដល់ស្បែកធ្វើឲ្យស្បែកមុខទន់រលោងឆ្ពង់ត្រឹមតែរយៈពេល10ទៅ15នាទីលោកអ្នកនឹងឃើញប្រសិទ្ធភាពភ្លាមៗស្បែកមុខប្រែក្លាយជាស្រស់ផូរផង់ភ្លាមៗឈប់សិនឈប់សិនឱកាសពិសេសអតិថិជនខលមកកំង10អ្នកដំបូងនឹងទទួលបានការថែមជូនប្រេងស្ទីមមុខឲ្យសមរលោងតម្លៃ28ដុល្លារមួយដបភ្លាមដោយឥតគិតថ្លៃឆាប់លឹកទូរស័ព្ទកំងភ្លាមទៅការថែមជូនមានកំណត់ Festimer ម៉ាស៊ីនឆ្ពង់មុខប្រើចំហាយទឹកទីមលយល់ចិត្តលោកអ្នកជាងគេ